ោះកំណត់កប់យូកាអញ្ចឹងបានគេថាខ្មែរយើងមានដីស្រែចម្ការកុំទុកចោលដាំដំណាំផលឡាដូចជាសសក់កុំប្រើជាតិគីមីព្រោះតែយើងស៊ីឆាប់ងាប់ណាស់បានប្រមាណយើងប៉ុណ្ណឹងយើងអនុសុខភាពទៀតក្រពាតដោះពាតដើមត្រកួនម្លេះសំនឹមនួនស្ងួនទន្ទឹងម្លិះរួតរត់រឹតក្រិតរំពឹងស្បាយរឿងរឹតរឹងពុំមានស្បោយឆៃថាវសលាត់ខាត់ណាស្ពៃខ្ទឹមរិចស្លឹកក្រែងនៅបង្កោយឥឡូវតកួនដល់ហើយអញ្ជើញបងប្អូនឲ្យតកួនធម្មជាតិទិញ1គីឡូ1គីឡូមក1គីឡូថែមកុំកុហកគេតាបើយើងធម្មជាតិឲ្យដឹងធម្មជាតិតែកុហកគេក៏បាបដែរតែមើលចាំកុហកលេងឯងដល់លឹកគេមកលក់ណាបងយើយសណ្ដែកដីស្ងោប្រុសកុំឆោឡោលួចមើលមុខស្រីសូមអញ្ជើញបងប្អូនទាំងអស់ទាំងប្រុសទាំងស្រីជួយទិញសណ្ដែកដីអូនមានជាតិណាណាតាញ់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 ខ្ញុំតែស្លេកចេះតែជឿចេះតែដីស្ងោណែដែកដីនឹងទៅខ្លួនក៏តាពោះម៉ាយមិនម៉ាយយើងអាចជាប់គ្រាបានណាចោលមានអីអូយអ្នកស្លេកចាអេបោះគេទិញក៏មិនទិញឯងភ្លក់ចឹងរហូតមិនអាយ៉ាទៅវិញមានលក់ត្រសក់ត្រកួនស្ដែកដីចាយើងខ្ញុំមិនមែនស្រីគឺជាប្រុសខ្ញុំដឹងអត់ប្រុសមកទីកន្លែងនេះមិនមែនលក់អស់អីយ៉ាខ្ញុំលក់អាវក្រោះរបស់ស្រីស្រីអូយលក់ស្អីធ្វើលោកជីមកមានស្អីខ្លះឡងអ្ហ៎នេះសាយបែបណាកាពីអូយអត់ចេះខ្មាស់គេទេអាវក្រោះហ្នឹងអាវក្រោះណាអាវក្រោះគេរុសរោរសៀលតុនទៀបរៀបលិចអូអាវរោលិចព្រិចព្រិចរំលិចសោភ័ណ្ឌចំប៉ារៀងស្អីគុណមើលរូបអូនគឺក្រាមអញអញដាក់មកឈ្នន់ដល់ឡៅហើយអានេះអត់មានជួនអីមកបន្តិចណាមកពូជសកម្មាបណាណាដល់ពូជចម្រៀងណាអើយមកមកដាក់ចិត្តចិត្តលាមកបន្លែខ្លះណែតាស្លេកតាលាវជួយទិញសដែកដីខ្ញុំមកកំប៉ុងម្នាក់តាមកំប៉ុង1000ទេជួយតកួន1គីឡូខ្ញុំទិញវិញសដែកដីខ្ញុំខ្ញុំប្រាប់តាឯងហូបទៅវាពើជីវជាតិពើតាំងពីចង្គង់ខ្លាញ់យើងនេះឲ្យវាល្អមានរសជាតិហូបទៅមានកម្លាំងណែយប់ឡើងអាចដាក់មកប្រៅពីប្រៅបានណាដាក់អីគេហ៎ដាក់គេតោះដាក់យាយឯងសិនហ៎មកដាក់ខ្ញុំហ្មេចដាក់មើលខ្ញុំចង់និយាយថាកម្លាំងយើងមកប្រៅពីប្រៅបានជូនអាវឲ្យបើគេតាមកមកនិយាយឯងមកអូយអញត្រូវការទេអាសាហ្នឹងដេកយប់ស្រួលណាមានតែលាវទេយកតែឲ្យប្រពន្ធទៅណែគ្រប់ក្បាលខ្ញុំហ្នឹងណែខ្ញុំនឹកឃើញចេះអូនតយហាចាខ្ញុំធ្វើបនធ្វើធានបងគិតថាអូនឯងគួរតែពាក់សាយនៅក្នុងថង់របស់បងទៅមកថ្មីអូយសាយតូចណាស់សាយអូន40ណោះណែខ្ញុំឃើញអារ៉ូបឯងខ្ញុំនឹកឃើញវាស្អោខ្ញុំលីអាហ្នឹងអាស្រាប់បានចឹងវាទៅហាលមកវាចេះស្រាប់បានបលំណាក៏ដល់នឹងពីពីទៅពីកណ្ដាលពីគូនកណ្ដាលអាកណ្ដាលកាមមកយើងណាបកកាយកាយអើយតគួនតគួនស្វាត់អស់ហើយបាទស្រស់ស្រស់ណាមួយអាវ៉ាន់របស់ខ្ញុំមកលើកនេះធានាពាក់100ឆ្នាំក៏មិនទាន់ដាច់ដែរគឺអំបោះដេចេញមកពីពីស្អីអាអីនៅលើយន្តហោះពីស្អីគេនៅលើយន្តហោះពណ៌ហ្មងអូយគ្រប់ស្រាយគ្រប់ស្រាយទៅលឿនទៅលឿននឹងស្លែយកនេះក៏បានដែរនេះអូបើអានេះអាចបន្លំធ្វើម៉ាស់បានធ្វើម៉ាស់ឲ្យឡារឹកម៉ាស់តែពេលយើងរើតែមាស់មើលអីជីមតោអាចតាស្លេកគេមិនមែនធ្វើម៉ាស់ទេគេពាក់ក្បាលធ្វើបោអាហ្នឹងមិនសល់លោកយូបោយូបោពុនមួយទៅបងអឺបងចង់យូតិចតគូនចង់ភាសាគេថ្ងៃហ្នឹងអូនស្លោអីនិយាយបានមុនឯងទៀតទៅជួយជួយទិញសដែកដីទៅណែចកងណែលោកអូនឯងហ្នឹងវាមិនសូវរឹងមាំនិយាយសដែកដីមិញឯងទៅហូបឲ្យផោមស្អុយស្រួលទេអូអាហ្នឹងអូលេខ1ម៉ងនិយាយពីធូខ្យល់ចឹងឲ្យខ្ញុំមកកំប៉ុងមកអត់ស្ដីខ្ញុំគាត់ញ៉ាំអត់គាត់ច្រើនតែខ្ញុំមិនថាម៉េចទេបងប្អូនដែលមកលក់មកដូរមុខផ្ទះខ្ញុំណាមកនៅជាប់ចៅខ្នល់ហ្នឹងណាបាទជួយថែរសាសម្រាមឲ្យរួយឲ្យវាចេះស្រឡាញ់បរិស្ថាននេះដូចជាដៃដីតែខ្ញុំខ្ញុំដាក់ទៅហើយសម្រាមឲ្យបោះចោលក្នុងខាងឲ្យស្រួលបួលទៅគួន1គីឡូឲ្យប្អូនជាតិដែកចាបងលោកអីអូណាហេមែនអីត្រូវអូនឯងអេមើលញ៉ៃញ៉ាញ់ហ្នឹងបងអញខ្ញុំសួរជីលោកអី
អីលូអាវក្រុងបងឯងប្រុសខ្លួនជាប្រុសដាស់លូអាវចឹងចឹងខ្មាស់គេទេបងអីមានអីទៅខ្មាស់បងអាប៉ុននោះស្អាតទៅនោះអឺនោះអាផ្កាអុចអត់ទូទូខាងក្នុងនោះអានេះទូទូជាមនហើយនេះអាយីដាក់ទៀតដាក់ទូដាក់ស្អាតជួយមើលឯងស្អាតពណ៌ណាអាវហ្នឹងកំបាច់ចូលទៅលោទេលោទៅដៃខ្ញុំត្រូវត្រូវហីអឺស្រួលដែរចឹងបងបានមកជួយទិញខ្សែមកច្បាយបងទិញខ្សែទៅអីទៅខ្សែទៅអីនិយាយតាមត្រង់ពូមីងបងប្អូនតែមកលក់មកផ្ទះខ្ញុំចាខ្ញុំគិតថាចង់ទាបស៊ីដែរអូយក្មួយអើយចឹងណាអត់ជាស្រ័យខ្លះទៅនិយាយទៅជីបងខំប្រុសសោះអីមកមកលោកខ្ញុំតមកតមកពីរបស់ខោនោះមកមកអាហ្នឹងអាហ្នឹងឯងបែបត្រូវនេះខោហ្នឹងប្រហែលតាក់អីបងពេលណាខែត្រជាក់ខ្លាំងគេពាក់នេះយេថាខោនឹងចេញមកអូនេះពាក់លេងកីឡាស្រួលណាហ្នឹងហើយវាជុកញើអាຕົកអស់កុំនេះអីនេះខោហែទឹកហ្នឹងហើយលើវាពិបាកអញ្ចឹងខ្ញុំថាគិតតែចង់ទាបស៊ីហើយដល់ពេលលក់មិនដាច់ឃើញមានផលចំណេញហ្នឹងក៏ពិបាកនឹងយកដែរហ្នឹងហើយចាំមើលឃើញហ៎ចាំមើលខែណាឯងខាងយកបស៊ីហើយខាងប្រពន្ធខ្ញុំអ្នកយកតាក់ស៊ីអត់ទេខ្ញុំអត់មានយកតាក់ស៊ីតាក់សុយអីទេគេយកតាក់ស៊ីមកឆោតមុខហ្នឹងគេយករបស់ខ្ញុំអូឡានពេលពេលឡានឯងចោតមុខផ្ទះខ្ញុំតាក់ស៊ីរត់ឈ្នួលហ្នឹងអាហ្នឹងខ្ញុំយកខ្លះតែគាត់ចាប់មួយបានច្រើនចាំខ្ញុំបងឲ្យអីគេគុណធម្មជាតិបងអូនមកធម្មជាតិមកតគួននឹងលើហើយដាក់មកធម្មជាតិណាតគួនប្រវាយប្រវាយហ្នឹងទេប្រាអើខ្ញុំអ្នកដាក់តគួនដែរខ្ញុំវាមិនមែនចឹងទេតាមខ្លួនឯងហ៎បងអត់ទេឯងឥឡូវគេដាំតាមផ្ទះគេដាក់ជីធម្មជាតិក៏វាលូតលាស់ចឹងដែរតែកាត់កង់កង់តែហូបចឹងថ្ងៃមុនខ្ញុំទៅទៀកពវៀនទៀងមកពវៀនមកធ្លេប៉ះដែរហ្នឹងហើយកាត់កាលណាហូបទៅទៀងវានេះវាចូលមិនដូចតគួនដូចចង់ដូចអាដាំអស័យហ្នឹងអាអូនណាហ្នឹងមិនគេហៅតគួននេះទេគេហៅតគួនចិនបាទឯងរបស់ធម្មជាតិយើងពិនិត្យទៅដឹងអ្នកដូចតសក់បងមើលតែស្លេកនេះតែធម្មតាតែធម្មជាតិវាអត់ដាក់ជាតិគីមីវាអត់វាអត់នេះទេអេកុំព្យាយាមមាត់ច្រើនពេលអត់ប្រយោជន៍ទេរបស់ខ្លាំងខ្លាំងឯងស្ងាត់ស្ងាត់ឥឡូវបាច់ឯងថាកុំមាត់អានេះវាដេកអូអូណោះអាពួកលោកអាក្រោះដេកបាត់ហើយនោះលោកលោកខ្លួនឯងមែនហ៎អើអីអើអូបាបាឆ្លាក់គាត់ងាប់ឆ្លាក់ងាប់ឆ្លាក់ងាប់វាលូកវាដេកកន្លែងលូកក៏លូកដែរចាំបានវាធាត់ដូចជ្រូកគាត់ណាស់កូមស្ងអីចាឥឡូវបងប្អូនបន្តការងារអាជីវកម្មបងប្អូនបន្តទៀតចុះចាបាទខ្ញុំនិយាយប្រមាណម៉ាត់ថាថែរក្សាបរិស្ថានឲ្យស្អាតល្អបាទអីទេខ្ញុំមានស្មោកនៃជួយអនាម័យគ្នាផងអ៊ំនេះឯងមើលនេះសណ្ដែកដីអើយសណ្ដែកដីបងប្អូនជួយទិញម្នាក់មកកំប៉ុងមកឲ្យឆាប់អស់នេះអើទៅទៅលុបតិចមកអើយទំនឹកឃើញហ៎អើយទំនឹកឃើញហ៎ទឹកឃើញអីគេឯងមិនទេទៅអាសំឡាញ់ក្រូចហ្នឹងណាចាថ្ងៃមុនយើងផ្ញើមាសវាហ្នឹងហើយមាសយើងផ្ញើថ្ងៃមុនយើងឲ្យបាននៅផ្ទះផ្ញើនៅគាត់ហ្នឹងណាអើឥឡូវឯងទេទៅសួរវាថាមាសយើងនៅណាឲ្យវាយកឲ្យយើងវិញចាណាអឺអាឡូណាលូអាឡូបងក្រូចអឺអ្នកគេនេះខ្ញុំអភិមាអីហ្នឹងហើយខ្ញុំមកផ្ទះខ្ញុំវិញហើយឥឡូវបងឯងនៅណានៅផ្ទះខ្ញុំហ្នឹងហើយអញចូលអើនិយាយអញនិយាយគេខ្ញុំនិយាយមួយបងក្រូចឲ្យគាត់យកមាសមកឲ្យយើងវិញគេទូរស័ព្ទថ្មនោះនេះយកទៅនិយាយទូរស័ព្ទអត់មានថ្មផងនេះចុះឯងឲ្យខ្ញុំទេមកដៃចឹងយកឯងទេអត់មើលចុះឯងអត់ដាក់ថ្មអាចនិយាយវ៉ាណាទេវិញចុះអាម្លេះអញដាក់ថ្មផ្លិតសិនអញដាក់ថ្មផ្លិតសិនចាំផ្លិតប្តីខ្ញុំដាក់ថ្មសិនមកអត់ទៅនិយាយមកអត់ដឹងទៅអត់ថ្មចឹងនិយាយដែរតែអត់ទាន់ដាក់ថ្មអាចនិយាយមួយណាគេមិញហ៎អញចាំឯងផ្លិតដាក់ថ្មសិនណាអាម្លេះឯងឆ្លើយប្រើទូរស័ព្ទមិនទៅអស់ថ្មលីងអាចឆ្ងល់ដែរវិញនេះមិនថ្មអូយឯងនេះវាទូរស័ព្ទប្រើកុំអស់ថ្មមើលថ្មវានៅតែអញដកចេញឯងយល់ទេអាណាត់ដឹងមកអញមើលឯងឃើញអាឥឡូវអញដាក់ថ្មហើយនិយាយតមកអាឡូបងលឺឯងខ្ញុំដាក់ថ្មហើយឯងបងអើយឯងខ្ញុំមកញ៉ឥឡូវឯងហ៎មិនបាច់បិទទេសាថ្មីអញស្អល់អញបិទអញទេសាថ្មីសិនណាខ្ញុំដាក់ថ្មមិនទេហើយបញ្ញាបិទអីអាឯងបិទមិនទេមិនចូលអើមែនឯងដល់ដាក់ចូលលីវាអាឡូបងឥឡូវលឺវិញឯងបងប្តីខ្ញុំធ្វើហើយឯងធ្វើហើយហើយហ៎ប្តីខ្ញុំធ្វើទូរស័ព្ទឲ្យខ្ញុំនិយាយមួយបងឯងហើយហើយអើបើនិយាយចឹងអញអត់លឺឯងអត់លឺឯងអឺឥឡូវលឺឯងឥឡូវបងអញគេលឺឯងបងអីលឺនៅអត់លឺឯងអីស្មានណាបាទអញលឺហ្នឹងបាទអញលឺឯងនិយាយហើយហ្នឹងអូអញអត់លឺឯងនិយាយហង
mà nhầm dây bên mấy xin lấy anh sụp ai ăn lưỡi anh dây thế ai đo thăm ngó cho anh mới à lưỡi ăn lưỡi thằng khan này dây mặt mưa cái đó hả ồ lưỡi lưỡi mọc nhầm dây mới quạt sạch ca ấy tiết alo bóng đập vò vò đo thăm ngó cho anh mới ở tết bằng ngày mau tết nhau mau bằng ngày dôm mía hay nhom phong mía nhom nhau bằng ngày ngày môn nó dôm mò lấy màu dôm mò lấy mía nhom nhau bằng ngày ngày môn bằng ngày dôm mò nhom mò lấy nắng mau nhom nhom mò tết với nhau dôm li mía mía nhau ngày môn mía khi nhom mà mía nhom mặc ní ó mà phải vả chó côn phải vả chó đi ăn miên mía đi ở tết mía mình chưa đăng kia chứ ý ăn bò gió anh ăn hiên dây lư anh ní anh buồn anh đăng ấy đây buồn anh nhỉ sai thế tết kia ngày mòn nhom ơi tê hà bằng anh mình nhom nhom mía huynh tết kia mình luôn ý cho phụ mẹ á phụ mẹ ở đây nhớ nhom hai chân anh hai mấy lục ở đây chân này ủa phụ mẹ thì hai tết rồi anh vậy tập nhớ dạy cái nhà anh đang dạy cái anh công thơ plex à là bó ngày muốn anh nhà mi hay mà cái chop hay chia pí bay tơ lăng này lia đi lia đi mía mía phòng mía chứ mía chứ ủa anh mình đang mía thế này anh chop chop luôn hốt nè ăn mía này hết cứ chop chop luôn mía nhau mà đây đào chôn cuối anh chop chop thôi mình đang mía nè nhau ra giúp tơ tắc lại nhau tục chặt bằng anh chừng kê pí nạp đây bằng bốn nhau mình sọc chặt nhà bằng anh nha nè giờ bằng anh được bằng bạc ca chop nâng à anh sẽ anh mơ mơ cướp chùm nuôn mong con trai này đã bán tục tay lo anh ăn cái chóng chóng mầm rong ai sài mà chóng có mai bị chú thấy cái anh đang đi anh kia nó mất trong anh sai cái nó sân đây nhở anh này em lành bật rồi anh sang muốn mía mía anh miền đăng thế anh miền đăng mía đăng màu như thế anh đào mười nữa bong mía nhom má mía nhom má mà phay thật lòng chiêng nè bong bong anh phơi chờ anh được khơi ngay mày anh ngày ép nhau anh nhá cha ข้อไหนเจนพอดพายจะปีไม้ละไม้บ้องมีใส่ขมาวุ้มอสทุบอ่ะอู้วุ้บชาบไรเนอะชาบันเนอะให้มาตู้ข้อเหลือจะยี่ช่างมองช่างนายตรอนหรือไม่เลียนนัดอะไรเนี่ยเฮ้ยไอ้กี้บ้องเมื่อทอดก้อนไหนโอ้ช่างขมาซีบาร์ไทยเออแม่แม่บ้องบอกไงยี่มองเมื่อบ้องหนาในเหี้ยได้เนี่ยអត់ទេមាសនឹងវាខ្លាយជាដីបាត់ហើយខ្មោចស៊ីខ្ញុំមាសហើយបងមែនណាពូអឺតាក្រែកកណ្ដាក់អាក្រក់មកអូយជ័យស្អីងាប់ហើយមានណាទុកយូរទៅដីមិនមិនប៉ឹងតាក្រោកដាក់គុកអើតាអីហ៊ាននៅមើលបើណាមាសទៅដីខ្សាច់ចឹងវ៉េសុំពួតតាសក់ឯងខ្លាយជាទ្របទៅបងអាយលោកទៅផលិតតែណាគាត់ណាទៅប្រាក់គេវាមិនសមតែបើមិនជឿក៏មួយម៉ាត់ទៀតអើយអេខ្ញុំមិនបងទុកអារម្មណ៍បងបងអាចច្រឡំបវ៉ាជីអីអត់ទេមិនច្រឡំទេច្រឡំទេអត់ទៅឥឡូវអត់អីម្លាញ់ទៅបើវាជ្រុលធ្វើមិនបើអញដែលទីតែអញដែលយកចេញវាស្នោណាអត់មនុស្សរាប់អានគ្នាតាំងពីក្មេងៗមកគាត់គ្នាអញ្ចឹងដល់ពេលអត់ទេកាលោះព្រោះម៉ែច្រឡំខ្លួនឯងមិនមែនទេវាញាវច្បាស់ហ្នឹងកសែងនេះគាត់និយាយមែនវាខ្លាចជាដីមែនណាមែនណាមកបងទៅឲ្យវើយទៅវិញអាមិនអញ្ចឹងឯងមានយើងច្បាស់ហ្នឹងណាមានសតទៀតណាមែនតែឥឡូវនេះក៏វាដីសតដែរឥឡូវនេះអូយធ្វើម៉េចទៅបើវាថាអញ្ចឹងមនុស្សរាប់អានគ្នាអញ្ចឹងធ្វើម៉េចឯងបើយើងទុកចិត្តគាត់ហីវាថាដីដីទៅយើងគុំតាមនឹងថាឯងវិញឆ្ងាយវិញខ្ញុំមិនសុកមិនសាបទេនេះខ្ញុំច្បាស់ណាស់ថ្ងៃនេះខ្ញុំខ្ចប់មាសខ្ញុំទាំងដៃខ្ញុំផ្ទាល់ហ្មងណាខ្ញុំយកទៅផ្ញើបងប្រុសច្បាស់ខ្ញុំទៅផ្ញើគេរាប់កន្លោដល់ពេលគេថាដីដើរចង់សង្វឹងហ្នឹងខ្ញុំច្បាស់ណាស់ខ្ញុំចាក់ចេញពីទូមកខ្ញុំគាត់ថាយើងអត់នៅទៀតអញ្ចឹងយើងទុកចិត្តគាត់ដាក់ចិត្តខាងនឹងស្រឡាញ់រាប់អានហ្មងខ្ញុំផ្ញើគាត់ម៉ែអើយហ៊ីមចាមានរត់លឹកឃើញមាសអីណៃណៃណៃរត់នឹកច្បាស់ណឹកនឹកច្បាស់ហើយបងតែធ្វើមិនបើវាតែអញ្ចឹងហើយតាមតាណាអើហ្នឹងវាមិនវាអាលីទៅហើយចាវាសួរអមមកគាត់អមមិនសួរអូយកូនអញអញលើកដៃជម្រាបគូគាត់វៀងមកប៉ះគូតវៀងដៃមកដល់ទៅនេះនេះកូនណាកូនឯងចាហើយបងឯងមានការអីហេយកវាមកផ្ញើឲ្យទៅមណ្ឌលគិរី4ថ្ងៃទៅការទៀពួកម៉ាណោះចាអត់អីឲ្យនៅមួយខ្ញុំចោះចាំខ្ញុំមើលការក៏ត្រូវហើយបងនិយាយរៀនឯកថាកុំជំមឹកជំមឹកវិញបងឯងទៅចឹង
ឆាប់មកយកខ្ញុំវិញមកអញកុំមកអញយកឲ្យទៅបែរពូឡានអានេះពូឡានពូឡានពូឡានអត់អីទេពូឡានហ្នឹងអឺក្មេងចង្ការវាអត់ដាច់ជីឡានពូឡានអើប៉ណ្ណអញទៅជីម៉ូតូទេតែមិនចង់ផ្លូវឆ្ងាយបងជីម៉ូតូចឹងអត់ទេជីម៉ូតូមែនតាអញទៅជីម៉ូតូអធិបានអាជីម៉ូតូហើយបាច់បានពូឡានសួរអានេះវាពូឡានចឹងមកអាជីម៉ូតូអធិបានបានកូនអាយពូឡានមើលកូនអាជីម៉ូតូវាទៅតាមផ្លូវវាភុំផ្សែងឡានវាពូលតែពូលតាមផ្លូវអាជីអត់មានឡានទៅហេអាជីអាជីតាមផ្លូវកណោតមានឡានមកវិញណាអញទៅជីតែកណោតណាអើហើយជួយមើលកូនអញផងតែ4ថ្ងៃឯង4ថ្ងៃមកវិញឯងស្ដាប់គប់អំអត់អីទេបងមួយអាទិត្យក៏បានដែរនៅមួយខ្ញុំខ្ញុំមើលការគាត់ត្រូវឆ្លងពីមួយថ្ងៃមួយអាទិត្យបានអញនៅមួយអាទិត្យហ្មងមួយអាទិត្យអើកុំទៅយូរពេកឯងក៏ពិបាកមើលថែសារកូនតាអូនឹងរាប់អាននេះក៏បាក់ម្លាអាស៊ីបាក់អស់បានឯងជួយមើលការងារផ្ទះអ៊ំពូផងអត់អីទេកូនហ្នឹងឯងកុំតាស់ទៅរៀបខ្លួនឯងមើលកុំដើរលេងណាដងហើយអញយកតែឃើញឡានពូឡានក្អួតងាប់ទៀតកូនឯងមានពីបានមកឯងអត់ចាំជីឡានគាត់ឃើញឡានក្អួតពីធុងបងក្រោយកូនផ្ដាំផ្ញើបងឯងបន្តិចនេះមកកូនបងឯងក៏ចង់ផ្ដាំផ្ញើសុខសบายតាមផ្លូវណាអើយកូនល្អហ្នឹងពាក្យប្រមាណណាមិនងវងឯងជន់ពតើឯងចុះម៉ែហ៎ហើយធ្វើអញរើសមាសបានមើលមកកញ្ចប់ហ៎តាបងទៅធ្វើខ្លួនចង់បានប្រមាណកញ្ចប់ទៀតហ៎ឯងម៉េចអ្នកយើងនេះហ៎បាច់រស់ស៊ីអីទេអូនមកផ្ទះពូឲ្យធ្វើអីហ៎ឯងយកនឹងមកធ្វើអីឲ្យវារៀនច្រៀងអូយកកូនគេយកមកបង្ហាត់ច្រៀងទៀតចេះច្រៀងទេពូអូនឯងដូចជាមានខ្ពស់ធំជាងឪពុកម្ដាយខ្លួនឯងបាទហើយនេះហ่าបាទកូនគាត់មែនតើកូនគាត់លេងលេងកូនក្នុងរឿងកូនក្នុងរឿងហ่าបាទអូនិយាយចាំចោលចាំបងឲ្យសួរចាំឯងមិនទៀតទេបាទថាកូនក្នុងរឿងហើយកូនកូពីអឺណងឯងណាមួយមិញអីឯងឃ្លានអីតែផ្ទះបាយក្រោយតែបាក់ញ៉ាំខ្លួនឯងខ្លួនឯងហ្នឹងណាចាត់ទុកថាផ្ទះខ្លួនឯងចោះប្រពន្ធពូណាអូមិនប្រាប់ពីគ្នាដឹងអីប្រពន្ធពូក្នុងរឿងយល់ទេនៅក្រៅរឿងមួយនៅស្អាងនោះនេះរាប់ឲ្យដឹងអញ្ចឹងខ្លួនឯងនៅរៀបចំមើលកន្លែងនេះទុកដាក់អាវ៉ាន់ហើយសម្រាប់នឹងចោះហើយមិនធ្វើកាយទេឲ្យតែចេះហូបបាយរស់រស់ហើយយ៉ាំ4ថ្ងៃទៀតមើលតែឃ្លានអីរហូតឲ្យញ៉ាំខ្លួនឯងហ្នឹងហើយឯងចូលរបស់គេមកធ្វើអីឯងមានលុយសងគេឯងខូចរបស់គេហ្នឹងអញឯងឡាយដីវាទៅខែតផងអញឡាយឯងនិយាយទៅនិយាយមកខ្ញុំអស់ចិត្តមាសខ្ញុំហ្នឹងណាអើខ្ញុំចង់បានតិចព្រោះវាជិះវត្តយូរមាសទៅដុំថ្មអស់ហើយនេះគិតចូលមនុស្សរាប់អានគ្នាស្រឡាញ់គ្នាមិត្តភក្តិគ្នាដល់ពេលមករបស់របងទុកដាក់វាទៅជាចឹងទៅគិតថាចង់ខឹងក៏ខឹងមិនកើតចង់ប្តឹងមិនដឹងប្តឹងអ្នកណាដល់មិត្តភក្តិឯងឯងណាម៉ាឯងអត់ហូបបាយឆ្មាហើយវិថីឆ្មាឯងឆ្លើយហៅម៉ែម៉ាបងអញហៅខុសឈ្មោះវាហ៎ម៉ែវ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 អូឃើញអត់ឯងខុសភាសាវាមិនវាមកយកមកឃើញតែវាឆ្មាឆ្មាមកតដោះឯងឯងមកវាអញផោបៃក្បាលហើយឯងមកតដោះឯងមានធំហ្នឹងអ៊ូខុងទេហ៎អត់មានទេអពៅនេះវាមកធ្វើភ្នែកអូយអណិតគ្នាណាស់ណាចេះណាស់មួយថ្ងៃមួយថ្ងៃលោដាបើវាគៀងខ្ញុំយាយបិចេះចេះចាំផ្ទះឯងនៅអីជួយមើលផ្ទះមើលការខុសត្រូវដូចមនុស្សចឹងឃើញតែអញ្ចឹងចេះណាអ្នកស៊ីស្ករគ្រាប់មួយអាប៉ៅស៊ីតាបាក់មិញឯងដល់ថ្មយើងចាំធំចម្លែកឯងណោះអាយើងវាធំវាចម្លែកហ៎ឲ្យមកមុខមកហៅវាអាខ្មៅ
ai xua ai à chăng si ấy kê chị ăn trái chị ăn món ăn ní ăn trái hả si ấy chị ăn chấm à no no ai chơi chị ăn thái no no chị ăn thái si ấy ok ăn cườn ăn cườn ăn cườn chơi chăng chăng cườn cườn chăng bạc cườn anh khơi nhục lắm hay ở đây sao không tao tam mê tam chmua nó đại ban ót á hay tam mê tam chmua tam nó tam tới cùng chụp tụp anh với ơi ơi anh đi không ta thiệt viên chăng ai bia đọc khai bia bia thổ cu hết anh ngó bia đó nhưng mà tao đó anh đặng nó nè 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 ê anh mình trong con anh cắt mong một đứa chma đấy vậy ấy mày tao đông cha hại con cha phổ hại đấy đấy chma bia mày lên viên lên viên lên viên anh đánh cái tôi về là hay hả thứ ba về mày mơ anh tôi thông bắn đấy con ba thông nó đang chặt chú ấy nè chú ai đứa cái bay như này mơ cầm thứ ba với mày em mà ô bằng cái nào vậy màu huế như ọt miên ấy với nhau à linh ọt ấy nhá chứ mà đâu ọt miên ấy tại vì nhà đây anh tham rong tha tê ta hai mình anh mau miên đường một toàn hay kia ọt hiện tây phát tham phát phát giờ rắm tụp vào mình bàn đó na vậy đi mo anh nào câu này nhớ tàu tiên à ơn à bao à ơn làm lo nhà anh Kevin này bữa anh chơi tăng mà đây ai là o na khnì à hay à câu lại anh vô nhà khnì đó nghe còn làm lại anh tụt nâng nâng với cháu anh trắng á với cháu viên cây và viên cây cho lại anh đau phốt thì anh tập pi mét vì tao chỉ chăm ăn á vì ai là nè mẹ này tao phải này con cái pin mẹ này nè mà đứa khai chỉ chma đi à cho anh thơm mày nhóm mày sẽ anh con bằng ai nè quả khơi biết tới chỉ chma chứ nhóm hôi chết cái nhóm ruột thốt chết nè tên nhóm chóng tay phèo bằng ai đắc lại bằng ai tôi bảo ra mặt ban anh chẳng cắt bộ mà anh làm đá cứ nhóm mày mình xoay chỉ chma đi à cho anh thơm mày trả lời bơm một nơi nơi chừng ngủ con nâng coi trắng á con ai chẳng phát pin mày khi nào khơi sống máu không ăn máu tung tung nóng say là hôi chóng tung tung một ốc cơm một lưỡi câu này cơm lưỡi câu này ngay con nó biết bơm tôi lừa lọ suốt khơi là cho ăn hay nghe mà cắn ăn bị anh dây muốn nè ở đây hạt cá mà đôi khi nữa chăng à ô nè à ô nè anh từ đó phải anh ta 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 nắm câu được chưa hai cá nó nhiều men cái gì bọn anh khơi biết con ăn cá là anh dây à máu nữa nâng anh cò anh tê mà kho ai kia bông hả hỏi kia chắc màn thà nó là lời câu này tôi giật chma hơi ai mạch đình tao tới lời tao nên là tôi giật chma đi ai cho mía anh nụ mía anh tăng cà lô ai tha tôi giật đây nụ viêm đại nam mía tôi giật đây ai tôi ai tha nụ hả mạch bò hứa khơi ớt mía anh nha ai nhà sầm lắm nha ai tha nha ai tôi bột pi mát bán tôi giật đây tao mía mía tao mía mía tao mía tao mía viêm đại nam mía tôi giật chma ai cho viêm đại nam mía tôi giật đây à mày năng bông đại mía tôi giật đây ai chăng ai anh nói cho mày anh câu này anh nói cho câu này anh đang mình câu này anh phải đăng này nó cho anh nam mía anh rồi mía anh cho nam mía đâu năng đây nè anh cho bỏ anh như rôm mía khơi này đâu câu này khơi anh đó ý tôi khơi mía bằng khơi câu này vinh mía mía nè nó cho ai thằng tôi chỉ tay cho hơi à đây anh khó đó anh chọn cầm tay lên tay cho mà đặt tròn tháng này mía men tay thao tiêm mấy ha anh men thao tiêm mong vì anh thương mía lâu trong bàn bao kế giật phụt mía kế tôi chỗ đây vậy thưa mía đánh đá anh mà tôi trong bàn đấy con này đây con anh nè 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 mía này anh phải đăng anh nè con anh nhâm nhâm ta từ cho con bằng anh ơi anh đi cầm nó đặt cọc nè mía na cọc gì na đi thưa mía lo tan đi nơi rob an khnhi sốc sốc con à lôn lôn trong bàn ôi tôi nè anh tụt mía tụt mía ôi tụt mía tụt mía ôi tại tại đang nam mới nhẽ nhưng mà khói đang ơi mà mía anh vinh anh ăn trăng dây tràn anh khơi miếng to hôm nay anh phải đăng anh lấy con mật phẹt sầm lạnh nha vui mọi anh nhầm tục ôi lấy số hai tam trắng phải muốn mai cho rồi ăn khi nào là ơn á sầm lạnh khi nào na miếng ấy có chạy đầm lầy khi nào chui khi nào ấy con làm mê khơi lập bo hầm tinh tôi lại lục luôn trăng bán lịch à sầm non ca rập ăn mật phẹt anh vì trăng bán phê anh khơi miếng o lục luôn mày anh vừa khó đấy anh vừa miếng tới bên đang thấy anh rau xì ban mà chụp vật men à lâu dương rộp ăn nhiều quên đôi đào mà nó chưa lên khai ảnh thử bắp anh tiên ở đây anh lên luôn luôn đây lè ngay nè câu này em ơi anh thè sang mà nước nâng mà nước thuật thì muốn nè đi nào bồi nhóm hộp đất đó là mà dương rộp ăn nhiều tụ
Timi, kom. Ba akun tiet ai apa satu cut akrom komplain.